ជាតិនគជនជាទីមេត្រីព័ត៌មាននៅពេលនេះបែបពាន់ទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិក Apple ក៏រងរៀបចំព្រឹត្តិការណ៍ WWDC 2023របស់ខ្លួននៅអំឡុងខែមីថុនាខាងមុខនេះហើយព្រឹត្តិការណ៍នោះត្រូវបានគេឲ្យដឹងថានឹងបង្ហាញ iOS 17, macOS និង watchOS ចំនួនថ្មីជាដើម ក្រុមហ៊ុនបច្ចេកវិទ្យា Apple កំពុងរៀបចំព្រឹត្តិការណ៍ WWDC 2023របស់ខ្លួននៅខែមីនាខាងមុខនេះចាប់ផ្ដើមពីថ្ងៃទី5រហូតដល់ថ្ងៃទី9ជាមួយនឹងការបង្ហាញនៅ iOS <coughs> 17, macOS និង watchOS ចំណងថ្មីហើយនឹងជាពិសេសគឺឧបករណ៍ VR ដំបូងរបស់ Apple ក៏អាចបង្ហាញខ្លួនដែរនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី30ខែមីនាឆ្នាំ2023 នៅលើយសម្រាប់ទីតាំងរៀបចំព្រឹត្តិការណ៍ WWDC នៅឆ្នាំនេះ Apple មិនទាន់បញ្ជាក់ទីតាំងនៅឡើយទេខណៈព្រឹត្តិការណ៍កាលពីឆ្នាំ2020កន្លងទៅ Apple បានរៀបចំនៅទីក្រុង San Jose រដ្ឋ California និងមានអ្នកចូលរួមរាប់ពាន់នាក់ តាមការបញ្ជាក់ពី Apple បានឲ្យដឹងថាខ្លួននឹងយកទីតាំងនៅទីស្នាក់ការកណ្តាលរបស់ខ្លួនគឺនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាធ្វើជាកន្លែងសម្រាប់ផ្សាយបន្តផ្ទាល់រួមទាំងមើលការខុសត្រូវសម្រាប់អ្នកចូលរួមតាមអនឡាញផងដែរក្រុមហ៊ុនចាត់ថាព្រឹត្តិការណ៍ WWDC 2023នេះ Apple នឹងចាប់ប្ដើមអនុញ្ញាតឲ្យមានការចូលរួមដោយផ្ទាល់ហើយ